ណ្ដលបារាំងទៅតែកូនថ្មីថ្មីបាទទៅតែកូនឥឡូវកូនបានទីក្បាលបងប្អូនមើលកូនគួរឲ្យស្រឡាញ់ហើយអីមែនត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 ែនមកមេវាមេវាកំពុងតែស៊ីតគួនកូនគូអីស្រឡាញ់ទៅតកូនរួចLove my food.